កៃដេកមិននាំមកជួយទស្សនាដោយបាកាស៊ូហ្គាស៊ីមានជាស្គម 100% តែអ្នកជំនាញចំណូលផ្អែមក៏អាចពឹងកម្លាំងបានអូយមើលចាស់ម្ចាស់សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំបាត់តែម្ចាស់សត្រីចាំមានសេចក្តីសុខដល់ម្ចាស់សត្រីប្រើគ្រីមឌីអូតែសម្ដងនេះដែលជិះមានបន់មកពីចិត្តមុនច្រើនតើបន់ណាជួយការពារខំក្រងពួកជាងឲ្យបានរួចផុតពីភ្ជុះភ្លៀងបងសប្បាយចិត្តណាស់ហើយមកដល់ពេលនេះបងចេះតែសម័យថានៅពេលដែលកូនរបស់យើងកើតមកនៅពេលដែលឃើញមកកូនមិនដឹងជាសប្បាយចិត្តបែបណាទេអូនក៏ដូចគ្នាដែរកូនរបស់យើងគឺស្អាតហើយគួរឲ្យស្រឡាញ់ហើយនឹងមានភាពរឹងមាំទៀតផងគឺដូចជាបងមែនទេអត់ទេមិនដូចបងទេគឺដូចអូនកូនរបស់យើងពិតជាគួរឲ្យស្រឡាញ់គួរស្រឡាញ់ទាំងអស់ណាអត់ទេគួរឲ្យស្រឡាញ់តែអូនទេបងអត់គួរឲ្យស្រឡាញ់ទេអឺបងស្ដាប់ច្រឡំទេមានអីថាម៉េចបើសិនជាកាត់ដូចបងគេមិនគួរឲ្យស្រឡាញ់ទេអូខេបើអញ្ចឹងកាត់តែអូនទាំងអស់តែម្ដងទៅព្រោះថាអូនពិតជាគួរឲ្យស្រឡាញ់ណាស់ចៃជួយមើលថែទ្រព្យសម្បត្តិតាគឺផ្ទះហើយនឹងក្រុមហ៊ុនរបស់តានេះគឺតាបានទុកឲ្យចៅទាំងពីរអ្នកនឹងហើយណាហើយតាក៏សូមឲ្យចៅទួតជាអ្នកមើលថែផងណាឲ្យចៅទួតរបស់លោកតាជាអ្នកទទួលនៃទ្រព្យសម្បត្តិទាំងអស់មែនទេគេមិនទាន់នឹងខាតចេញមកផងនឹងគេពិតជាមានសម្លាងខ្លាំងណាស់នេះគេមិនទាន់កើតចេញពីពោះផងគេទទួលបានទ្រព្យសម្បត្តិច្រើនយ៉ាងនេះទៅហើយពិតជាប្រកាយមែនកូននេះចាលោកតាមិនចេញមកស្រុកខ្មែរវិញទេមែនទេចៅអើយចៅតានេះប្រចាស់ហើយហើយក៏ដល់ពេលជន់និវត្តដែរគួរតែទុកពេលដល់លេងខ្លះខ្លះជាមួយនឹងទីរបស់ចៅព្រោះថាធ្វើការពេកវានាំតែ stress ទេហើយម្យ៉ាងទៀតតាក៏គ្មានពេលធ្វើការទៀតដែរណាហើយសំខាន់ទៀតនោះទ្របប៉ុណ្ណឹងតាគិតថាវាល្ងំស្ងប់ចិត្តតាហើយណាអឺដូច្នេះហើយតាចង់ឃើញចៅឲ្យមានសេចក្តីសុខមូលហេតុនេះហើយទើបតាចង់ទៅធ្វើទេសចរវិញភីរ៉ាថ្ងៃស្អែកនេះបងគិតថាចង់នាំអូនទៅឆ្លោះឯកូនចង់ដឹងថាកូនរបស់យើងមុខមាត់យ៉ាងម៉េចមុខមាត់របស់គេយ៉ាងម៉េចទៅនោះបានជាមិនទាន់នឹងកើតផងគេក៏ខ្លាចទៅជាសេដ្ឋីបាត់ទៅហើយឆ្លោះអីកើថ្ងៃស្អែកជាថ្ងៃស្អែកហើយមែនទេបងប៉ុន្មានហើយថ្ងៃស្អែកនេះគឺជាថ្ងៃស្អែកហើយណាអញ្ចឹងដល់ថ្ងៃយើងទៅផលិតអីកូនចុងក្រោយហើយបងបើអញ្ចឹងថ្ងៃស្អែកនេះនឹងបានឃើញមុខអាកូនសថ្ថីនេះហើយចូលថ្ងៃស្អែកក្រែងត្រូវជូនលោកតាទៅពលានជន់ហើយអាយប៉ុន្តែយើងទៅឆ្លោះអេកូពេលព្រឹកតាហើយលោកតាគាត់ឡើងយន្តហោះនៅពេលល្ងាចទេមែនទេលោកតាត្រូវហើយចៅអឺតាមសម្រួលជូនណាមិនអីទេចាលោកតា
មិនអីទេឃើញទេខ្ញុំនៅពេលនេះមានប្រពន្ធហើយនិងមានកូនថែមទៀតបងឌីថ្ងៃស្អែកនេះគឺខ្ញុំត្រូវឡើងយន្តហោះត្រឡប់ទៅវិញហើយខ្ញុំអាចសំបងអប់ជាលើកចុងក្រោយបានទេអប់ខ្ញុំហ៎ខ្ញុំលាបងតែរហូតហើយណាបាទទៅចុះលោកកៃដេកមិនស្ដាប់បងនិយាយសិនទៅភិរាតើខ្ញុំមានអីត្រូវស្ដាប់បងទេ